ខ្ញុំមិនមែនកំពុងយល់សប្តិដឹងយកមកដូរយកលុយចាយសិនថៅកែមានទិញអីវ៉ាន់អត់ទិញតាឯងចង់បញ្ចាំអីខ្សែកឬនាឡិកាបើមួយនេះសិន210ក្រាមកំឡោះតាឯងបានដុំមាសនេះមកពីណាជារបស់ដំណពូជួយឆែកមើលទឹកមាសបន្តិចទៅអាចលក់បានប៉ុន្មានមាសសុទ្ធមិនខ្លាចភ្លើងនេះជាមាសទឹកដប់គុណភាពល្អណាស់អូនប្រុសឥឡូវមាស1ក្រាមតម្លៃ1000បើខ្ញុំទិញខ្ញុំគិតដុំនេះសរុបទាំង20,000បើឯងលក់ទាំងអស់ខ្ញុំវេលុយឲ្យលោកវេលុយឥឡូវហ្នឹងអូខេចាំងហៅស្អែកម៉ោង9ព្រឹកនៅមុខទ្វារកុំឲ្យយឺតខ្ញុំទ្រាំនឹងឯងលេងបានហើយដែលយកលុយទៅទិញដែកអេតចាយមួយគំនរនោះបានម៉ោង9ជួបគ្នានៅសាលាស្រុកសូមស្វាគមន៍មកកាន់ហាងសម្លៀកបំពាក់បុរសលោកនោះគឺជាឈុតប្រណិតរបស់យើងតម្លៃចាប់ពី 88,000 ហើយត្រូវវាស់ទំហំបើលោកគ្រាន់តែមើលលេងសូមកុំចូលចិត្តពេកសាច់ក្រណាត់នេះថ្លៃណាស់បើប្រឡាក់ពិបាកបោកគក់ណាស់ខ្ញុំយកមួយឈុតនេះអាចយកឥឡូវបានអត់លោកមិនបានស្ដាប់គឺខ្ញុំនិយាយអំបញ្ញមិញទេអី 88,000 មិនមែន88ទេលោកពិតជាចង់ទិញមែនក្មេងសម័យឥឡូវក្នុងហោប៉ៅគ្មានលុយ1រៀលទេតែពូកែធ្វើរឹកជាអ្នកមានណាស់ស៊ីវលីវឆាប់ខ្ចប់ក្រវ៉ាត់នេះឲ្យលឿនឡើងខ្ញុំមានការរវល់ចាស់លោកលីខ្ញុំនឹងខ្ចប់ជូនលោកឥឡូវនេះលោកហាងយើងកំពុងរវល់ខោអាវថោកសុំចុះទៅជាន់ក្រោមស៊ូស្ដីលោកខ្ញុំឈ្មោះស៊ូស៊ូឈុតនោះយើងមានស្តុកស្រាប់មួយឈុតប្រហែលជាសាកសមនឹងលោកណាស់យកទៅអាចយកវាមកឲ្យលោកក៏សាកបានស៊ូស៊ូនាងកំពុងធ្វើអីនាងមើលមិនដឹងទេអីថារៀងបែបនេះឲ្យគេសាកទិញចុះបើគេធ្វើឲ្យប្រឡាក់តើលោកក្រុមហ៊ុនមានច្បាប់ថាអ្នកចូលបាច់សម្រាប់មនុស្សបែបនេះទេតើពេលមានរឿងនាងសំលុយគេខ្លួនឯងមិនបាច់ធ្វើទេយកឈុតនេះគិតលុយលោកនិយាយអីគិតលុយយកតែម្ដងអញគិតថាយកទូរស័ព្ទមកពុតជាស្កេនលុយអាចបោកប្រាស់បានមែនទេនេះគឺ 88,000 ណាស្កេនកូដទៅគិតជាស្នាដៃរបស់នាងលោកខ្ញុំពិតជាមានភ្នែកតែគ្មានប្រស្រ័យមែនស៊ូស៊ូទៅតែមកថ្មីធ្វើការយឺតយ៉ាវទុកឲ្យខ្ញុំខ្ចប់ជូនលោកវិញនឹងធ្វើកាត VIP ជូនលោកមួយចេញឲ្យឆ្ងាយលោកនេះខោអាវលោកអរគុណលោកតើកន្លែងកាត់សក់នៅណានៅជាន់ដំបូលមានហាងកាត់សក់ដ៏ប្រណិតមួយគឺល្អជាងគេនៅក្នុងផ្សារនេះលោកទម្រង់មុខរបស់លោកពិតជាស្រស់សង្ហាណាស់សក់ពីមុនបានបិទបាំងភាពសង្ហារបស់លោកចិត្តឈឹងទម្រង់មុខរបស់លោកគ្រាន់តែតុបតែងបន្តិចជាមើលទៅសង្ហាដូចបុរសពិតទៅផ្លាស់ខោអាវថ្មីរបស់លោកសាក់មើលទៅឈុតនេះពិតជាកាត់មកសាកសមនឹងគាត់ណាស់សង្ហាណាស់នេះជាប្តីខ្ញុំលីនគឺនាងចង់ឃើញខ្ញុំចេញពីផ្ទះខ្លួនទេមែនទេខ្លាចតែនាងត្រូវខកចិត្តទេថ្ងៃស្អែកអ្វីគ្រប់យ៉ាងនឹងត្រូវបញ្ចប់គឺខ្ញុំពិតជាត្រេកអរជំនួសឯងណាស់ទីបំផុតអាចបោះបង់អាមនុស្សគ្មានបានការនោះចោលបានហើយនេះម៉ោងប៉ុន្មានហើយម៉ោង9ចុះសម្បត្តិតែមិនឃើញស្រមោលគេសោះប្រហែលជាចង់លាក់ខ្លួនមិនព្រមលេងលេះទេដឹងគេហ៊ានបើថ្ងៃនេះគេហ៊ានតែមិនមកខ្ញុំនឹងប្តឹងលេងលេះតែម្ដងឲ្យគេអស់មួយជីវិតរស់នៅមុខអ្នកចិត្តខាងលើកមុខមិនរួចទេហើយលុយ 50,000 ទៅទិញដែកច្រេះមួយគំនរខ្ញុំគិតថាគេប្រកាសជាខួរក្បាលមានបញ្ហាតែឯងចិត្តល្អទៅទ្រាំរស់នៅជាមួយគេបាន3ឆ្នាំខ្ញុំវិញលេងយូរហើយកុំរំលឹកអីគិតទៅធុញណាស់រាល់ថ្ងៃជិះតែកង់អគ្គិសនីកញ្ចាស់មកលេងលេះរួចត្រូវដេញគេចេញពីផ្ទះជួភ្លាមត្រូវហើយឲ្យគេចេញទៅខ្លួនទេសូម្បីតែអំបោះមួយសរសៃក៏មិនឲ្យយកទៅដែរវ៉ាវគឺឯងមើលឡានទំនើបនោះមិនដឹងជារបស់អ្នកណាទេហើយកែធំនេះពិតជាអស្ចារ្យណាស់ព្រះអើយបរោះម្នាក់នេះសង្ហាខ្លាំងណាស់សង្ហាជាងតារាទៅទៀតបើបានរៀបការជាមួយបរោះបែបនេះយ៉ាងម៉េចក៏ខ្ញុំព្រមដែរឯកសារយកមកគ្រប់ហើយឬនៅឯងគឺចាំងហាវថាម៉េចគឺឯងមើលមនុស្សខុសទេដឹងនេះមិននឹងអាចជាប្តីរបស់ឯងទៅសម្ដីឥតប្រយោជន៍របស់នាងនៅតែច្រើនបែបនេះមែនទេឥឡូវម៉ោង 8:58 នាទីទុកពេលឲ្យនាង2នាទីដើម្បីពិនិត្យឯកសារពេលវេលារបស់ខ្ញុំមានតម្លៃណាស់គ្មានពេលមកឈប់ផ្លឹកជាមួយនាងនៅទីនេះទេឯងបានលុយពីណាជួខោអាវថ្លៃបែបនេះថែមទាំងជិះឡានទំនើបទៀតចាំងហៅឯងឈួតហើយលុយ 50,000 បោះចោលទឹកមិនទាន់គ្រប់គ្រាន់ទេឯងនៅចង់ទៅខ្ចីលុយគេមកធ្វើរឹកទៀតមែនទេជួគេទេលីនគឺការគិតរបស់នាងគឺមានត្រឹមតែប៉ុណ្្នឹងឯងល្អឯងធ្វើពុតទៅខ្ញុំចាំមើលថាឯងអាចធ្វើពុតបានដល់ពេលណាឯងពូកែយ៉ាងនេះរបស់ក្នុងផ្ទះឯងកុំសង្ឃឹមថាយកទៅបានមួយឲ្យសោះលុយកក់ផ្ទះប៉ុន្មានពាន់នោះក៏ជារបស់ខ្ញុំដែរឯងចេញទៅខ្លួនទេទៅបានរបស់របរទាំងអស់នៅក្នុងផ្ទះទាំងគ្រឿងអគ្គិសនីចាស់ទាំងនោះជារបស់នាងទាំងអស់លុយកក់ក៏ជារបស់នាងដែរឲ្យតែអាចយកសម្បត្តិលែងលះបានភ្លាមនាងទៀមទាអីខ្ញុំក៏យកព្រមដែរម៉ោង 9 ហើយដើរមក
ចាងហៅតាឯងត្រូវឆ្នោតមែនទេលីនខឺនាងពិតជាគិតថារឿងនេះសំខាន់ណាស់មែនទេយើងបានលេងលេះគ្នាហើយទោះខ្ញុំជាសេដ្ឋីរលៀនក៏ដោយឬក៏ជាអ្នកសុំទានតាមផ្លូវក៏ដោយក៏គ្មានពាក់ព័ន្ធអ្វីជាមួយនាងទៀតដែរចងចាំពាក្យដែលនាងបាននិយាយនាងសុខចិត្តអង្គុយយំក្នុងឡានទំនើបរបស់អ្នកដទៃក៏មិនព្រមអង្គុយសើចលើកង់អគ្គិសនីរបស់ខ្ញុំដែរអញ្ចឹងសូមជូនពរឲ្យនាងឆាប់រកឃើញឡានទំនើបដែលអាចធ្វើឲ្យនាងយំបានចុះពូកងតចេញដំណើរទៅគឺគេពិតជាចេញទៅបែបនេះមែនការស្លៀកពាក់និងអត្តចរិតរបស់គេតើយើងបានមើលរំលងអ្វីមួយឬអត់ពូកងតទៅតំបន់ជាងឆឹងពូកងតចាំខ្ញុំបន្តិចប្រហែល20នាទីបាទថៅកែអញ្ជើញតាមសម្រួលថៅកែចង់ទិញអ្វីដែរវ៉ាលីដៃធំជាងគេនិងរឹងមាំជាងគេនៅក្នុងហាងប្រភេទដែលមានកង់វិលមនុស្សសម្លេងតាមមានស្តុកស្រាប់ទេមួយនេះមានគែមអាលុយមីញ៉ូមក្រាស់ខាងក្នុងសុទ្ធតែអេប៉ុងការពីការប៉ះទង្គិចគេប្រើសម្រាប់ដាក់ឧបករណ៍ថ្លៃបន្តិចតម្លៃ1200យកមួយនឹងហើយយកអេប៉ុងការពីសម្លេងមួយដុំទៀតមកនិងខ្សែរឹតមួយដុំផងសម្លាញ់ចាស់យើងដល់ពេលត្រូវបដូរកន្លែងហើយទំនុកចិត្តថ្មីជាមួយនឹងយេសកា Body Shop រៀងស្អាតហើយសម្រាប់ក្មេងចង្វ័យទៀតធ្លាប់មានបញ្ហាធាត់លើខ្លាំងលើទម្ងន់ខ្លាំងមានបញ្ហាកាំងគីឡូពិបាកក្នុងការសម្រកមែនតើញ៉ាំអីក៏មិនស្រកញ៉ាំអីក៏មិនស្គាល់បញ្ហាទាំងនេះលែងសេចក្តីកង្វល់ទៀតហើយយេសកា Body Shop ចង់ស្រកប៉ុន្មានគីឡូដែរស៊ីផុយតែម្ដងតោះដាក់គោលដៅទាំងអស់គ្នាអូនចង់ស្រកប៉ុណ្ណាដែរចង់បានចង្កេះមួយក្តាប់មែនទេស្រកពី3ទៅ8គីឡូឬក៏18គីឡូច្រើនជាងនេះក៏បានដែរជាមួយនឹងស្ដេចវីតាមីនសម្រកទម្ងន់យេសកាអាយយស្រកលឿនសាហាវខ្លាំងមែនតើត្រឹមតែមួយកំប៉ុងដំបងធូរចង្កេះខោបដូរសាយភ្លាមដោយមិនរងចាំយូរមិនឲ្យស្រកលឿនមិនបានជាមួយនឹងស្ដេចវីតាមីនសម្រកទម្ងន់យេសកាដែលមានរូបមន្តស្តង់ដារចេញមកពីប្រទេសបារាំងសំឡើងពីក្របធញ្ញជាតិសុទ្ធ 100% ជាមួយនឹង ingredient ល្អៗសុទ្ធសឹងតែជំនួយដល់ការស្រកគីឡូលឿនបំផ្លាញចិត្តខ្លាញ់មួយតួខ្លួនតែម្ដងស្រកស្អាតបែបមានសុខភាពល្អមិនប៉ះពាល់ដល់សុខភាពមករៀងស្លឹមស្អាតដៃជើងស្រឡូនមែនទេក្បាលពោះធំមែនទេឥឡូវនេះលេងជាបញ្ហាទៀតហើយត្រឹមតែមួយថ្ងៃមួយគ្រាប់ជាមួយនឹងយេសកា Body Shop វានឹងចូលទៅដុតបំផ្លាញចិត្តខ្លាញ់ដែលកកស្ទះនៅតាមរាងកាយហើយបំផ្លាញខ្លាញ់ទាំងនោះទៅជាការបែកញើសហើយបញ្ចេញចោលតាមរយៈទឹកនោមស្រកគីឡូបែបស្រួលខ្លួនបែបសុវត្ថិភាពមិនមានការធ្វើទុកធីងថងរាកអួតចង្អោរក៏ប៉ុន្តែបដូរទៅជាការបែកញើសស្រួលខ្លួនទៅវិញជ្រើសញ៉ាំជាមួយនឹងស្ដេចវីតាមីនសម្រាប់ទម្ងន់យេសកាទោះបីជាមិនបានហាត់ប្រាណទោះបីជាមិនបានតមហាក៏ទទួលបានរាងស្លឹមស្អាតដៃជើងស្រឡូនដែរជាពិសេសគឺជួយបង្កើនការឆ្អែតបានយូរញ៉ាំតិចក៏ប៉ុន្តែឆាប់ឆ្អែតសម្រួលដល់ការរំលាយអាហារស្រកបែបស្អាតសុវត្ថិភាពមិនមានការយាយស្បែកឬស្អប់ស្បែកឡើយយីចាំងហៅឯងស្លៀកពាក់ស្អីហ្នឹងនេះឯងត្រូវលីនគឺដេញចេញពីផ្ទះហើយមែនទេរៀបចំអីវ៉ាន់រួចចេញមែនរើផ្ទះហើយហេថៅកែទុកឲ្យខ្ញុំអ្នកលើកអុយវ៉ាលីនេះធ្ងន់ណាស់ដាក់របស់មានតម្លៃអីហ្នឹងគ្រាន់តែជាដែកអេតចាយគ្មានតម្លៃទេសួស្ដីលោកតើលោកមានបានណាត់ទុកទេមិនបានណាត់ទេខ្ញុំមានសុទ្ធមួយចំនួនចង់លក់ចេញចំនួនច្រើនណាស់តើលោកមានចំនួនប្រហែលប៉ុន្មានដែរយើងត្រូវរៀបចំតាមទំហំទឹកប្រាក់របស់ភ្ញៀវប្រហែល45គីឡូប៉ុន្មាន45គីឡូសូមលោកចាំបន្តិចខ្ញុំនឹងប្រាប់អ្នកគ្រប់គ្រងទូទៅឥឡូវនេះសួស្ដីខ្ញុំជាអ្នកគ្រប់គ្រងទូទៅរបស់ជីនខ្ញុំនាមត្រកូលវាងតើលោកឈ្មោះអ្វីដែរចាងគុំនិយាយច្រើនអីឆែកមើលអីវ៉ាន់ទៅព្រះអើយនេះគឺត្រូវបានគេចាក់ពុំជារូបរាងគ្រឿងម៉ាស៊ីនជាដុំមាសតានលោកចាងនេះពិតជាគួរឲ្យភ្ញាក់ផ្អើលណាស់សូមអនុញ្ញាតឲ្យអ្នកជំនាញរបស់យើងធ្វើការកាត់យកសំណាកទៅពិនិត្យយើងត្រូវបញ្ជាក់ថាខាងក្នុងមានលីលោហៈផ្សេងឬអត់ធ្វើតាមសម្រួលចុះលោកចាងគុណភាពមាសគឺ 99.99% គឺពិតជាមាសទឹកដប់មែនគ្មានលីអ្វីសោះទម្ងន់សរុបគឺ 50,000 ក្រាមឲ្យតម្លៃមកតម្លៃមាសអន្តរជាតិថ្ងៃនេះគឺ1ក្រាម$990ដើម្បីឲ្យបានលេខហុងស៊ុយក្រុមហ៊ុនយើងនឹងឲ្យលោក$50 លានគត់តើលោកយកយ៉ាងណាដែរបានសម្រេចអញ្ចឹងចុះលោកចាងពិតជាអ្នកធ្វើការធំមែនសូមផ្ដល់លេខកុងធនាគាររបស់លោកមកលុយនេះមានចំនួនច្រើនណាស់យើងនឹងវេរលុយតាមរយៈសេវាកម្មផ្ទេរប្រាក់ពិសេសចូលទៅកុងរបស់លោកផ្ទាល់តែម្ដង62148301234567789បងប្រុស
ตาบองบ้านบนซอตุกปิภพโลกแบบนาเอาขยมเตออาโลตาโลกคือจังฮาเมนเตนี่คือธนิกีจังเชงโลกเตอร์บ้านดำเลิงจีอัตติจุนกัดขมายกำลังผู้บ่าวเซียวนี้โลกมีนเปตุมเนเตโรเซียวนี้มันตุมเนเตพญากาดมกอาศิธานทำไมระบบบัดโลกจางตาอาศิธานทำไมระบบโลกในนาได้บรรทุกประเทศนี้เทปเดย์เนอร์สันทากียนตวนเนี่ยกรุบกรงวางริกรีได้บ้านโลกจางไงกรอยบามินการเงียบไว้ทรงเตะตรงหมกยมกรุเปจินติงสวากุมโลกจีนเนสุดได้โลกทรงสวากุมหมกการสันทากียนตวนตาโลกมีนบ้านเกาะตกเตมันบ้านเกาะเตขยมจ้องเกาะบรรทุกประเทศนี้เทปเดย์ในจวนดัมโบมวยโลกจางบรรทุกประเทศนี้เทปเดย์ดอกประเนตระบบยังไงแล้วกำปงดำไลคือใบเมินปรำใบป้อนปรำใบรอยแปดสิบขนมมวยตาโลกจ้องสนะเนอปนมันหยกได้มามุยชนำโลกทำไม่มามุยชนำมีนใบรอย60 ปรำไงกัดลอยเตอร์บาสนะเนอสรัวชนำกรอยบรรต่อตีบโลกจางส้มจำบันเตนี่คือหูปีเซตระบบขยมหายขยมนั่งอันเจอเนี่ยกรุบกรงตูเตอร์ระบบยังจัดการจูนโลกต่อแต่มาดองโลกจางดอกปงกปูขยมจีเนี่ยกรุบกรงตูเตอร์สันทากียนตูนชมุสเมยังนั่งบรรจ่อดำไลจูนโลกสรุปคือดอกบุญเลียนกดโลกนั่งตัวบ้านเสวากรรมแต่งอ้อในขนมสันทากีดอยอัดกระไตปราปราบ้านดอยขมิ้นแดนกำนอดกัดลอยเตอร์โลกจางนี้กัดบรรทุกปวกขมายระบบโลกนี่คือจีกรมเนี่ยบำราตัวคลุนระบบโลกนั่งรงจำบำราโลกกำไพบุญเมาตามเปิดอารมณ์โชว์ในจุ่มในกำปูคือแบบนี้ซอโลกจางตาอาหารไงตรองโลกจ้องปีศาจไว้ได้ยังไอริบจอมจงเพลุมดับไก่ใบเฟิร์มหกจูนโลกเพลียมมันบัดริบจอมอาหารไงตรองเตริบจอมลานเอาขยมเตรเจงตะกรายบันเตกกาปีใบชนะมนบองโปรชิขยมขมิ้นลอยเตคือปูเจรอดองกอดแตงแต่เละปงตีจีนปีเนบาดจานนังซัดโกกมวยดมถมเซียวห้าวมนุรูเนเตอร์แต่ฮบเอาใจฮบใจเติบมีนกำลังรับโรงครูซานิบานตาจ้าเจนกลมเอามุกมันยกมุกขอยสอบจ้าเตี้ยบานลูกเตี้ยนี้เอากรมหุ่นยังหายน้องระยะไปใบไงเตอร์แต่ประโมลไอวันกันจ้าระบอกไอเจงมันบานเตขยมบางหางนี้จะดำเพชนำหายนี่จีชนางใบระบอกครูซาขยมกงตราจูเนอร์ซอกันลัชนำไอมีนซัดไอหมกเด้งขยมเจงส่งลอยชนูเว้งลอยเต็กตู้ระบอกไอเฟื่อไอบานมาจ้าเตี้ยบานยกลอยยังหายยังเตอร์วีเจ้าแต่มันปรมเจงไอยังนังวีกุมเต็กหางนี้เจ้าเนี่ยนาเฮนวีไอจีเนี่ยนากมเจดังรึงเกปูเจนในจำขยมบานเตไอคือเสียวหาวจางหาวโอยกาเสลียเปียระบอกไอเพื่อเอาปูมือซึ่งแต่มันสกอไอมีนบานไฮปูเจนขยมหมกเลงปูเรื่องในตีนี้ตกเอาขยมจัดกาตามมาจับเตะลูกหางนี้เอาปูไอปนมานใบเลียนซีเนหัดเลขารุยเอาไฮลุยกับบานเวเอารุยไทยได้นี่เอลจีระบอกกรมพลยังเตเตอร์ทาแกระบอกปูไอหางนี้ขยมเต็งไฮขยมเอาปรำเลียนทำไมไอชกูเตยกลุยปรำเลียนหมกเต็งหางมีกันจ้านี่ถ้ากายยังนี่ใหญ่ถ่าบ่าอันปัจจิเฮียนเอาปรำลินแมนทางนี้หนึ่งเตอไอมวยใบปรำใบมวยบุญใบบุญปรับเอากอดยกกงตราบเตสดหนึ่งไอซาพลองได้หมกพองขนมระยะเปกันละมองเตอหมกจุกยมเนตีนี่ผู้มองมันรงจำเตโลกคือโลกจางกงตราโลกจางโลกปัจจิจตุลีแมนทางนี้จับปีเปนี้เตอจีระบอโลกไฮเจงเตอปูเจนหางนี้เอเลจีระบบปูหายมันบานเตปัจจีมันบานเตเสียวหาวนี่คือลอยปรำเลียนนาปูไม่นังอาจยกระบบมีนดำไหลแบบนี้ปีอันบานเตอปูเจนกาปีมนบาเซนจิขมินปูเตยมประหายจีดักปูสลับในตามเพลบัตเตอร์หายนี่จิกาสังคนหางมีนี้ปูบรรทอบากวีเดกได้ซบจอขมิงละอปัจจีขมิงละอแมนปูเจนขยมเคลียนหายตาอาจเฟอร์มีอย่างชนเอาขยมมูจานตีบานเตให้สมปงตีจีนปีพองโอเคปูเตอร์เฟอร์เอาไอเงี้ยเหล่านี้ดะปงตีบุญหนึ่งดะซัดเอาจานบ่มพอดปูเจนไงกรอยบามีนปัญหาไออาจเต็มหมกขยมบานกรุบเปโอเคหล่อหายขโมยเลมีนบานหายปูเปิดจิตเรกเอาจำนูไอนะเติร์ดเฟอร์กางเงียไอจ๊อกกลมเอาคัดกางเงียถมโลกจางตายยังเตอร์เตนาเตียดขยมมันไออังกุยใจลอยเตบานเตลอยโตแต่ยกเตอร์วินิยกเติบไอคลายจีอาวุธดอมมดสรุยบานเติมมาช่างมันโดปีในกิจกรรมเด็กผู้จิงเกนเนอร์เจียงชังกี้ให้รังมาทดทินจีโลกจางเจปิชามังไงกะเล็กชมวินคล้นเลือดแต่เปียทาทวดกาสมรองกาสโกงกาบาเรียงสะอาดดังเกแกนอตามมักดับเตจังแกไอวันย่ามันดังทานเดินหนาเตเพื่อกาของยี่ฮัดเมนอารมณ์ทาทนตรอนคลังเหมือนแทนทนตรอนหนึ่งกาบัดบังในตำหนุกสัจจำปกล้วนไอซีไอก็มันสะอาดซีไอก็มันซ้ำสำคัญคำปรังโรกวิธีอาหารก็ปันใต้มันตกบานลัตพาละอสต่อมาหาพองหัดปราณพองคำปรังยำทนำสมรอพองก็ปันใต้มันตกบานลัตพายำหายกันแต่ออกกำลังละหัดละให้ทัวตกทิ้งท้องปิดบักขนมคล้วนเรียรูกอวดจังเอาเจดาวถูกไอเมียอารมณ์ทาทนเหมือนแทนเลงจังย
ម៉ៃសិនឈប់សិនចង់បញ្ឈប់នៅបញ្ហាកាំងគីឡូបញ្ហាលើគីឡូលើខ្លាញ់មែនអត់បងអូនអាចសាក់ញ៉ាំជាមួយនឹង stack វីតាមីនកម្ពុជាសម្រក់ទម្ងន់យ៉ាសកាបានអាសានស្រកលឿនសាហាវប្រៃផ្សាយត្រឹមតែមួយគ្រាប់ដំបូងទេណានឹងចូលទៅដុតបំផ្លាញចិត្តខ្លាញ់ដែលកកស្ទះនៅតាមរាងកាយថាបងអូនមានបញ្ហាក្បាលពោះធំដើមដៃកពួនដៃកពួនជើងធំបញ្ហាបឺកញ៉ាំអីក៏មិនស្រកពិបាកក្នុងការតមអាហារខ្ជិលហាត់ប្រាតែចង់មករៀងស្លឹមស្អាតញ៉ាំជាមួយនឹងយ៉ាសកា Body Shape បានធានាជូនតែម្ដងជាតិខ្លាញ់ចិត្តពុលទាំងអស់ត្រូវបានដុតបំផ្លាញគ្មានសល់ទេជាពិសេសជាតិខ្លាញ់ត្រូវបានដុតបំផ្លាញហើយបញ្ចេញចោលតាមរយៈទឹកនោមនិងការបែកញើសទៀតផងធ្វើឲ្យការស្រកគីឡូស្រួលខ្លួនមែនតើកាន់តែល្អថែមទៀតសម្រាប់បងអូនដែលគាត់ចូលចិត្តញ៉ាំជាមួយនឹងអាហារផ្អែមអាហារខ្លាញ់ដែលជារោគសញ្ញានៃការបង្កកើតមាននៅបញ្ហាធំនិងបញ្ហាជំងឺផ្សេងៗគឺវាជួយកាត់បន្ថយនៅចំណង់អាហារផ្អែមនិងអាហារខ្លាញ់ជួយឲ្យយើងញ៉ាំតិចក៏ប៉ុន្តែអាចឆ្អែតបានយូរម៉ោងសម្រួលដល់បញ្ហាកាពះពោះវៀនសកា Body Shape ជួយឲ្យការស្រកគីឡូរបស់បងដល់គោលដៅតែម្ដងចង់ស្រកប៉ុន្មានគីឡូក៏បានដែរឲ្យតែដាក់គោលដៅឲ្យបានច្បាស់មកព្រោះយ៉ាសកា Body Shape ស្រកលឿនសាហាវមែនតើត្រឹមតែមួយប្រអប់ដំបូងទេណាស្រកពី3ទៅ8គីឡូស៊ីផុយតែម្ដង